សួស្តីបងប្អូនជាអរគុណថ្ងៃនេះខ្ញុំនៅព្រៃអង្គរទៀតហើយបងប្អូននៅព្រៃអង្គរឲ្យផ្លៃនេះខ្ញុំផ្លៃនេះឈ្មោះផ្លៃភ្លើងសំពុចតាភ្លក់ជាមួយខ្ញុំឆ្ងាញ់ណាស់